ថ្ងៃនេះខ្ញុំបានចូលរួមកម្មវិធីចែករំលែកបទពិសោធន៍និងធ្វើមេតិកាសម្រាប់ម្ចាស់អាជីវកម្មដែលធ្វើឡើងដោយក្រុមហ៊ុន GMI Group ថ្ងៃនេះខ្ញុំពិតជាបានបទពិសោធន៍ច្រើនមែនទែនដែលខ្ញុំមិនធ្លាប់ដឹងពីមុនមក សោះឬក៏ដាក់ដែរអត់មានប្រសិទ្ធភាពប្រហែលពីតែបីហ្នឹងតែគាត់ទិញយើងម្ដងទៀតអត់តែបានមានកម្មវិធីតាក់ទងគាត់អត់គាត់ទិញម្ដងទៀតអត់ខ្ញុំខ្ញុំអាសាពេលខ្ញុំចូលរួចប្រាប់ខ្ញុំដែរចេះ នេះខ្ញុំខ្វះភាពក្លាហានណាហៀធ្លាប់ធ្លាប់ចឹងណាអត់ជាប់រងដែរជប់ធ្វើចង់ឲ្យអឺ audience បានឃើញវីដេអូរបស់បង content របស់បងទៅដល់ពួកគាត់អញ្ចឹងគេកែសម្រួលនៅកន្លែងនេះក៏ដូចជាទំពួកក៏នៅកន្លែងនេះដែរ តើស្អីទៅជាជំនាញពិសេសដែលមនុស្សយើងគួរមានបណ្ដាញសង្គមដូចជាចឹងតោះគ្នាធ្វើខាតតែពេលមានគ្នាយើងធ្វើខាតតែពេលធ្វើអត់ឡើង អរគ្នានៅក្នុងការដែលធ្វើវេទិកាបាទគឺចែកបទពិសោធន៍ហ្មងមានន័យថាបទពិសោធន៍ហើយវគ្គដែលសំខាន់គឺពេលល្ងាចហ្នឹងគឺបងប្អូនអរគ្នានឹងទទួលបាន ពីមុនខ្ញុំតែអាសាតាឥឡូវហ្នឹងខ្ញុំឈានពេលធ្វើ marketing ព្រោះ marketing ស្រួលចាយលុយគេនិយាយមកចង់មកពងសោពងសោចង់ទៅចិនទៅចិន។